បងប្អូនតិចថាច្រឡំឆេកអៅចេញពីផេតមែនមែនទេបាទល្ងាចនេះគឺយើងដាក់អីវ៉ាន់ទៅដើម្បីត្រៀមឡាយថប់សូបាទបាទយើងឡាយម៉ោងម៉ោងមែនបច្ចាក់បាទគឺយើងឡាយម៉ោង3នៅប្រទេសបារាំងត្រូវនឹងម៉ោង8យប់នៅកម្ពុជាយើងកម្ពុជាហើយថប់សូនេះគឺមានការចូលរួមពីបងប្រុសសឿវណ្ណៈបាទស្ថាបនិក55 Super Fight គាត់នឹងមានដំណឹងល្អបន្ថែមទៀតជំវិញការប្រកួតហើយបងប្អូនអាចសួរបានព្រោះខ្ញុំឮថាគាត់អីគេនាំកីឡាករទៅវាយប្រទេសរ៉ូណាល់ដូមិនអីបាទនិយាយរឿងបាល់គឺបងរ៉ុនច្បាស់ជាតិបាទអញ្ចឹងបងប្អូនយប់នេះកំភ្លេចម៉ោង8នៅកម្ពុជានឹងមានការផ្សាយពីប្រទេសបារាំងទៅជំវិញការប្រកួតហើយបងប្អូនមានចំណល់អីអាចចូលមកសាកសួរបានបាទមែនទេបងបាទកំសុំបញ្ជាក់ប្រាប់តិចហ្នឹងបាទគឺកម្មវិធី Talk Show នឹងធ្វើពីថ្ងៃអូបាទបាទថ្ងៃថ្ងៃនេះគឺយើងសម្ភាសជាមួយនឹងបងប្រុសសឿវណ្ណៈបាទដែលគាត់ជាស្ថាបនិកហ៊ុនខ្មែរ Super Fight ហើយគាត់នាំកីឡាករមកបារាំងផ្ទាល់បាទហើយថ្ងៃស្អែកអាចនឹងមានភៀវកិត្តិយសរបស់យើង2នាក់ទៀតបាទគឺអាលបែហើយជាមួយនឹងលោកគ្រូក្មេងសិង្ហហៃបាទអូនេះតាមបើមិនមានការប្រែប្រួលណាបាទបាទបាទអញ្ចឹងសូមបងប្អូនបាទរងចាំតាមដានទាំងអស់គ្នាបាទគឺយើងនឹងធ្វើការ live ចេញពីប្រទេសបារាំងទៅបាទបាទអរគុណអរគុណ